សួស្តីបងប្អូនទាំងអស់គ្នានេះវីដេអូដែលខ្ញុំទៅញ៉ាំអាហារ buffet នៅហាងជប៉ុននៅទូតពូយើងនេះបងប្អូនហើយតម្លៃគឺសមរម្យដែរវាមិនថោកពេកក៏វាមិនថ្លៃពេកដែរវាអាចទទួលយកបានអញ្ចឹងណាហើយមានបងប្អូនខ្លះគាត់ថាឃើញខ្ញុំគិតតែថាខ្ញុំហ្នឹងសល់លុយច្រើនមែនតនេអាសាឃើញដើរទៅញ៉ាំ buffet ញ៉ាំអីនៅហាងអញ្ចឹងណាក៏ប៉ុន្តែបើនិយាយពីលុយសល់គឺអត់មានលុយសល់ទេហើយបើនិយាយពីមានក៏អត់មានដែរហើយបើនិយាយពីពេតនេបើយើងមិនឆ្លៀតក៏មិនមានដែរចង់និយាយចឹងក៏មិនមានពេតនេដែរបងប្អូនហើយម្យ៉ាងទៀតយើងក៏ថាធ្វើការរងថ្ងៃខំរកលុយរងថ្ងៃបើថាចាំមានលុយច្រើនចាំទៅញ៉ាំអីនៅហាងថ្លៃរៀងទំនើបចាំមានវេទនាចាំទៅដើរលេងចាំទៅញ៉ាំអីនៅហាងដឹងកែមានលុយបងប្អូនមិនងាយទេមនុស្សយើងងាយមានលុយឯងដឹងកែមានលុយហើយដឹងកែមានវេទនាពុំតែចេះមានវេទនាផងហ្នឹងគឺរវល់តែរហូតហ្នឹងអញ្ចឹងយើងក៏ឆ្លៀតទៅល្ងាចអីហ្នឹងឆ្លៀតពេលល្ងាចមកវិធ្វើការឬក៏កូនចេញពីរៀនអីហ្នឹងគឺនាំគ្នាទៅញ៉ាំមួយផ្លែតទៅម៉ោង6 7 8 9ហាង buffet ក៏ម៉ោង10គេក៏មិនទាន់បិទដែរបងប្អូនអញ្ចឹងយើងឆ្លៀតពេលបង្កើតក្តីសុខឲ្យគ្រួសារខ្លះទៅទោះបីយើងសំលុយក៏ត្រូវគិតពីគ្រួសារយើងដែរយើងសំលុយទៅណានសំលុយដើម្បីទៅគ្រួសារយើងទៅដែរហ្នឹងហើយយើងក៏ត្រូវតែចំណាយពេលដើម្បីពួកគាត់ដើម្បីញ៉ាំឆ្ងាញ់ខ្លះអញ្ចឹងណាបើធ្វើការយកលុយមកទុកទៅដែរដូចជាអត់មានន័យអញ្ចឹងបងប្អូនហើយញ៉ាំហើយទៅតន់យើងនៅញ៉ាំកើតបើចាស់តិចទៅយើងអាចញ៉ាំលែងកើតអីអញ្ចឹងណាជំងឺនេះជំងឺនោះអីអញ្ចឹងទៅអញ្ចឹងយើងកុំគិតច្រើនពេកមានលុយញ៉ាំខ្លះទុកខ្លះអីអញ្ចឹងទៅតាមសមត្ថភាពដែលយើងរកបានដែលយើងញ៉ាំកើតអីអញ្ចឹងណាបងប្អូនហើយបើឡាយតាំងចាំមានពេលចាំទៅចាំមានលុយសល់ចាំទៅមិនដឹងកើតទេបងប្អូនមនុស្សយើងមិនចេះសល់និយាយថាសល់លុយចេះនិយាយថាមានពេលវេលាគឺអត់មានហ្មងគឺរវល់តែរហូតហ្នឹងអញ្ចឹងហើយតើតើយើងឆ្លៀតហើយក៏មិនមែនរាល់ថ្ងៃទេយូរម្ដងណាបងប្អូនអូនណាញ៉ាំអញ្ចឹងរាល់ថ្ងៃទៅបាត់ហើយតែយើងញ៉ាំទៅតន់យើងញ៉ាំបានឆ្លៀតពេលខ្លះទៅដោយសារតិចទៀតទៅបងប្អូននឹងស្រាប់ហើយប្រទេសយើងស្រុកយើងគីមីច្រើនតិចទៀតនឹងមានជំងឺតែចាស់តិចទៅជំងឺនេះជំងឺនោះជិះតែមកទុំមករអញ្ចឹងណាអញ្ចឹងយើងក៏ឆ្លៀតបានជាទៅឆ្លៀតហែគ្រូក្បាលខ្លះទៅដើរលេងខ្លះទៅសំលុយខ្លះទៅមានបងប្អូនខ្លះគាត់គិតថាពួកខ្ញុំសល់លុយឯងឃើញដើរទៅស៊ីដើរទៅចាយដើរអីអញ្ចឹងទិញនេះទិញនោះអញ្ចឹងណាបងប្អូនក៏ប៉ុន្តែគ្មានលុយសល់អីទេគ្រាន់តែមកញ៉ាំមកអីហ្នឹងវាមានប៉ុន្តែវាគ្មានលុយសល់ណារាប់សិបម៉ឺនរាប់សិបលានអីទេហើយសំខាន់ហ្នឹងគឺយើងចេះរកក្តីសុខឲ្យខ្លួនឯងអញ្ចឹងណាកុំចាំតែមានលុយច្រើនចាំដើរលេងចាំរកក្តីសុខឲ្យខ្លួនឯងហ្នឹងដឹងការទេបងប្អូនអើយចាស់ដើរលេងរួចបាត់ទៅហើយហ្មងមានលុយសល់ហើយបានទៅរកក្តីសុខឲ្យខ្លួនឯងនោះចាស់ដើរលេងរួចមើលអីលែងឃើញបាត់ទៅហើយម្យ៉ាងទៀតជីវិតយើងក៏មិនមែនអមតៈដែរជីវិតមនុស្សយើងខ្លីណាបងប្អូនអញ្ចឹងចេះរកសេចក្តីសុខឲ្យគ្នាទៅវិញទៅមកបង្កើតសុភមង្គលឲ្យគ្នាទៅវិញទៅមកទៅតន់ខ្លួននៅក្មេងអញ្ចឹងណាបងប្អូនតែសាច់អាំងកន្លែងនេះគឺឆ្ងាញ់មែនបងប្អូនគឺថាកំងអីបាននឹងកំងអីបាននឹងសាច់នេះសិតតែមកពីអូស្ត្រាលីពីអាមេរិកអីចឹងដែរបងប្អូនញ៉ាំទៅនិយាយទៅឆ្ងាញ់ហ្មងអត់មានជាតិខ្លាញ់អត់មានជាតិអីច្រើនទេបើយើងចង់បានអីយើងមើលតែមីនុយហ្នឹងហើយយើងប្រាប់គេទៅគេនឹងយកមកឲ្យយើងហើយមិនបាច់ដើរចាប់ដោយកន្លែងខ្លះbuffetកន្លែងខ្លះគឺយើងដើរទៅចាប់ខ្លួនឯងហើយកន្លែងនេះអត់ទេគឺយើងត្រូវមើលមីនុយហើយយើងចុចហៅគេទៅគេនឹងយកមកឲ្យយើងហើយអញ្ចឹងស្រួលដែរតាបងប្អូនសាច់យើងចង់ញ៉ាំប្រភេទសាច់អីគឺយើងចុចហៅសាច់ហ្នឹងមកហើយក៏ថា buffetណាចំណែកបាយចំណែកដូចជាមីឆាមីអីអាហ្នឹងយើងដើរទៅយកខ្លួនឯងតែប្រភេទសាច់អត់ទេគឺយើងហៅគេមកអញ្ចឹងណាហើយសំខាន់ម្នាក់នេះបងប្អូនអើយគឺថាជំនាញគឺចង់ញ៉ាំ buffet ចង់ថាមួយខែ30ថ្ងៃគឺទាទៅញ៉ាំ buffet ហ្មងមិនដឹងជាយ៉ាងម៉េចគាត់ចូលចិត្តខ្លាំងឲ្យតែចេញពីរៀនមកគឺថាម៉ាក់ញ៉ាំ buffet ប៉ាញ៉ាំ buffet ទា buffet រហូតតែចង់ប្រាប់ថាកន្លែងនេះគៀវឆ្ងាញ់ណាបងប្អូនឆ្ងាញ់គៀវគេគឺឆ្ងាញ់ហ្មងមានជ្រូកគ្រប់ប្រភេទដែរបងប្អូនមានគីមឈីមានជ្រូកស្ដែកមានជ្រូកអីរបៀបដូចអាហារជប៉ុនដែរណាយើងចង់ញ៉ាំជ្រូកអីយើងឲ្យគេយកជ្រូកនឹងមកឲ្យយើងមកចង់ញ៉ាំត្រីឆៅក៏យើងប្រាប់គេទៅគេនឹងយកមកឲ្យ
ចង់ញ៉ាំរបៀបស៊ូស៊ីអញ្ចឹងក៏ដែរ buffet ស្រុកយើងឥឡូវធូរថ្លៃតើបងប្អូនកន្លែងខ្លះតែ9រៀល10រៀលហ្នឹងក៏យើងញ៉ាំបានដែរគាត់ថាវាតាមប្រភេទអាហារអញ្ចឹងណាបងប្អូន